គុណភាពវិន័យនិងសេវាកម្មសាលារៀនអន្តរទ្វីបអាមេរិកាំងគឺជាសាលារៀនចំណេះទូទៅខ្មែរអាមេរិកាំងដំបូងបំផុតប្រកបដោយគុណភាពឈានមុខគេយើងខ្ញុំបានកសាងកេរ្តិ៍ឈ្មោះនិងភាពល្បីល្បាញក្នុងនាមជាសាលារៀនចំណេះទូទៅឯកជនដែលបានបណ្ដុះបណ្ដាលចាប់ពីថ្នាក់ក្រមត្តីរហូតដល់ថ្នាក់ទី12នៅក្នុងព្រះរាជាណាចក្រកម្ពុជាតាំងពីឆ្នាំ2005ហើយដែលមានការទទួលស្គាល់ពីក្រសួងអប់រំយុវជននិងកីឡាផងដែរសាលារៀនអន្តរទ្វីបអាមេរិកាំងមានកម្មវិធីសិក្សាច្បាស់លាស់ស្របតាមកម្មវិធីសិក្សារបស់ក្រសួងអប់រំយុវជននិងកីឡារបស់កម្ពុជាយើងមានសាស្ត្រាចារ្យលោកគ្រូអ្នកគ្រូដែលឆ្លងកាត់គរុកោសលបច្ចេកទេសបង្រៀនខ្ពស់បទពិសោធន៍យូរឆ្នាំនិងប្រកបដោយក្រមសីលធម៌វិជ្ជាជីវៈជាមួយនឹងគុណភាពអប់រំដ៏ល្អសម្រាប់សិស្សានុសិស្សយើងខ្ញុំមានសេវាកម្មគ្រប់ជ្រុងជ្រោយសម្រាប់បំពេញតម្រូវការដល់ការសិក្សារៀនសូត្ររបស់បងប្អូនសិស្សានុសិស្សរួមមានអាហារដ្ឋានធំទូលាយប្រកបដោយស្តង់ដារអនាម័យខ្ពស់មានបម្រើជូនជាមួយនឹងអាហារដ៏មានឱជារសនិងអាហារសម្រន់ពេញមួយថ្ងៃសម្រាប់សិស្សានុសិស្សបរិភោគប្រកបដោយសុវត្ថិភាពដែលមានការតាមដាននិងត្រួតពិនិត្យត្រឹមត្រូវលើបញ្ហាអនាម័យនិងគុណភាពអាហារយើងខ្ញុំក៏មានហាងកាហ្វេដ៏ទំនើបបម្រើកាហ្វេភេសជ្ជៈផ្សេងៗព្រមទាំងអាហារបែបអឺរ៉ុបសម្រាប់សិស្សានុសិស្សនិងបុគ្គលិកលោកគ្រូអ្នកគ្រូផងដែរការសិក្សាប្រកបដោយមិត្តភាពនិងការកំសាន្តនៅគ្រប់អគារសិក្សាយើងមានកន្លែងសម្រាប់បងៗកុមាររត់លេងកំសាន្តនិងមានការត្រួតពិនិត្យតាមដានសុវត្ថិភាពរបស់បងៗយ៉ាងខ្ជាប់ខ្ជួនការសិក្សាបងបញ្ចូលជាមួយនឹងបំណិនជីវិតយើងខ្ញុំមានគ្រូបណ្ដុះបណ្ដាលជំនាញគេហកិច្ចដែលអនុញ្ញាតឲ្យបងប្អូនសិស្សានុសិស្សអាចសិក្សាអំពីវិជ្ជាធ្វើម្ហូបផ្សេងៗបណ្ដុះផ្នែកកំណត់ស្រឡាញ់បរិស្ថានដែលឲ្យបងប្អូនសិស្សានុសិស្សចេះស្រឡាញ់ធម្មជាតិនិងចេះដាំដើមឈើការសិក្សាបូករួមនឹងចំណេះដឹងបច្ចេកវិទ្យាសិស្សានុសិស្សនឹងមានឱកាសស្វែងយល់ពីបច្ចេកវិទ្យាផ្សេងៗនិងយកមកអនុវត្តផ្ទាល់នៅក្នុងបន្ទប់កុំព្យូទ័រដែលមានពាក់ទៅដោយបរិក្ខារទំនើបផ្សេងៗជាច្រើនទៀតផងដែរការសិក្សាទ្រឹស្ដីជួបជាមួយនឹងការអនុវត្តផ្ទាល់យើងខ្ញុំមានបន្ទប់ពិសោធន៍និងមានឧបករណ៍ពិសោធន៍គ្រប់ប្រភេទនាំចូលពីបរទេសដែលអនុញ្ញាតឲ្យសិស្សានុសិស្សអាចយល់ដឹងកាន់តែច្បាស់លើមុខវិជ្ជាវិទ្យាសាស្ត្រការសិក្សាប្រកបដោយសុខុមាលភាពផ្លូវកាយយើងខ្ញុំមានវិជ្ជាមណ្ឌលសុខភាពសិស្សមេងលីជ័យគួចដែលមានវិជ្ជាបណ្ឌិតជំនាញនិងគិលានុបដ្ឋាយិកាដើម្បីថែទាំសុខភាពនិងព្យាបាលជំងឺរបស់សិស្សានុសិស្សលោកគ្រូអ្នកគ្រូនិងបុគ្គលិកពេញមួយថ្ងៃការសិក្សាប្រកបដោយការយកចិត្តទុកដាក់លើសុខុមាលភាពផ្លូវចិត្តយើងខ្ញុំមានអ្នកជំនាញចិត្តសាស្ត្រដែលរងចាំផ្ដល់ប្រឹក្សាផ្លូវចិត្តដល់បងប្អូនសិស្សានុសិស្សផងដែរការសិក្សាភ្ជាប់ជាមួយនឹងកីឡាសិស្សានុសិស្សមានជម្រើសកីឡាជាច្រើនប្រភេទសម្រាប់ហាត់តាមចំណង់ចំណូលចិត្តដើម្បីពង្រឹងសាមគ្គីភាពមិត្តភាពព្រមទាំងពង្រឹងសុខភាពផ្លូវកាយផ្លូវចិត្តនៅរៀងរាល់ចុងសប្តាហ៍ការសិក្សាភ្ជាប់ជាមួយនឹងការប្រកួតប្រជែងយើងខ្ញុំមានកម្មវិធីប្រកួតប្រជែងជាច្រើនដើម្បីឲ្យសិស្សានុសិស្សចូលរួមប្រកួតប្រជែងដើម្បីបង្កើនចំណេះដឹងភាពក្លាហាននិងទទួលយកជ័យលាភផ្សេងៗជាច្រើនការសិក្សាផ្សព្វផ្សាយជាមួយនឹងសិល្បៈគណៈកម្មការសាលារៀនបានផ្ដិតដើមបង្កើតមុខវិជ្ជារបាំបុរាណតូរន្ត្រីដែលមានលោកគ្រូអ្នកគ្រូប្រកបដោយជំនាញវិជ្ជាជីវៈខ្ពស់រួមផ្សំជាមួយនឹងបទពិសោធន៍ក្នុងការផ្ទេរចំណេះដឹងដល់បងប្អូនសិស្សានុសិស្សជំនាន់ក្រោយការសិក្សាផ្សព្វផ្សាយជាមួយនឹងការស្រាវជ្រាវបណ្ណាល័យមេងលីជាគួចមានសភុសរុបចំនួន60000ក្បាលប្រកបដោយផាសុកភាពនិងរបៀបរៀបរយបណ្ណាល័យនេះមាននៅគ្រប់អគារសិក្សារបស់សាលារៀនហើយកំពុងទន្ទឹងរង់ចាំស្វាគមន៍សិស្សានុសិស្សព្រមទាំងមហាជនពីគ្រប់មជ្ឈដ្ឋានដែលមានបំណងចង់ស្រាវជ្រាវពង្រឹងចំណេះដឹងរបស់ខ្លួនឲ្យបានកាន់តែទូលំទូលាយបន្ថែមទៀតការសិក្សាផ្សព្វផ្សាយជាមួយនឹងដំណើរកំសាន្តនិងការឆ្លងយល់ពីសហគមន៍ខាងក្រៅសាលារៀនបានរៀបចំដំណើរទស្សនកិច្ចសិក្សាទាំងក្នុងនិងក្រៅប្រទេសដើម្បីផ្ដល់ឱកាសបងប្អូនសិស្សានុសិស្សស្វែងយល់បន្ថែមពីជីវភាពប្រជាជនឬនៅក្នុងសហគមន៍ទាំងក្នុងនិងក្រៅស្រុកផងដែរ
ជាមួយនឹងកម្មវិធីសិក្សាប្រកបដោយគុណភាពវិន័យនិងសេវាកម្មបែបនេះហើយទៅគិតត្រឹមឆ្នាំ2019ដែលមានរយៈពេល14ឆ្នាំសាលារៀនអន្តរជាតិអាមេរិកាំង AIS បានពង្រឹងវិសាលភាពអប់រំបានកាន់តែទូលាយបច្ចុប្បន្ន AIS មាន6សាខាគឺសាខាម៉ៅសេតុងសាខាទួលគោកសាខាចាក់អង្រេសាខាចោមចៅសាខាផ្សារថ្មីនិងសាខាជ្រោយចង្វាបវេសនកម្មឆ្នាំសិក្សាថ្មីឆ្នាំ2019-2020 ចូលរៀននៅថ្ងៃទី16ខែតុលាឆ្នាំ2019ចុះឈ្មោះចូលរៀនឥឡូវនេះនៅគ្រប់សាខានៃសាលារៀនអន្តរជាតិអាមេរិកាំង